ជំនឿសួរប៉ប្រិមិតបាស្វាគុមមកកានពេកក្រ ான் ស្ពតបាននៅក្នុងកម្មវិធីទូទីលទ្ធផលបាល់ទាត់នៅក្នុងពានរង្វាន់ UEFA Champions League បងប្អូនបាទយើងដឹងហើយថាការពីរម្សិលមិញគឺមានការប៉ះគ្នារវាងក្រុមអត្រីសូរីម៉ាត្រីតជាមួយនឹងក្រុមម្ចាស់ផ្ទះគឺហងក្រហមលីវើពូលបាទពិតជារឿងមួយដែលមិនគួរឲ្យជឿមែនតើថាក្រុមទាំងពីរបើក្របបញ្ចូលគ្នាទៅវារហូតដល់ទៅ7គ្រាប់ការទូទីរបស់ខ្ញុំការពីរម្សិលមិញគិតថាត្រឹមតែ2-2ឬក៏រីម៉ាត្រីតអាចស៊ី3-2ឬក៏3-1នឹងឯង ទាំងពីរឯនោះគឺវាច្រើនលើសលប់ខ្លាំងមែនតើថ្ងៃនេះក៏មានការប្រកួតសំខាន់មួយដែរនៅក្នុងការប្រកួតពានរង្វាន់ UEFA Champions League វគ្គ16ក្រុមចុងក្រោយនៅក្នុងជើងទី1រវាងក្រុមម្ចាស់ផ្ទះ បាទអ៊ប៊ីលីវស៊ីជាមួយនឹងក្រុមមេឃីវ Manchester City បាទមកពីទឹកដីអង់គ្លេសបាទនិយាយទៅចូលដល់ក្រុមអ៊ប៊ីលីវស៊ីដែលមកពីបានដេសលីកាបាទបច្ចុប្បន្នគេស្ថិតនៅលើរៀងទី5នៅតារាងបានដេសលីកាតែម្ដងបាទដោយឆ្លងកាត់21ប្រកួតគឺគេមាន39ពិន្ទុក្នុងដៃបាទខកខ្នៀពីក្រុមលេខ1 AC Bayern Munich គឺចំនួន4ពិន្ទុចំណែកឯក្រុមមេឃីវ Manchester City វិញបាទក្រោមកាលណោរបស់លោក Pep Guardiola បាទបច្ចុប្បន្ននេះគឺគេស្ថិតនៅលើរៀងទី2បាទដោយឆ្លងកាត់24ប្រកួតគឺពួកគេមាន52ពិន្ទុ បាទខោឃ្លាតឆ្ងាយពីក្រុមលេខ1ក្រុមភ្នំពេញធំអាសណាល់ហ្នឹងត្រឹមតែពីបន្ទុកតែប៉ុណ្ណោះបាទអញ្ចឹងមកយើងនិយាយពីតារាងទាំងសងខាង យើងឃើញថាក្រុម મે ຄິວ Manchester City គេហាក់ដូចជាបាទធ្វើបានល្អជាងនៅក្នុងអាលីករបស់ពួកគេណាតកតងជាមួយនឹងប្រវត្តិប្រកួតបាទ5ប្រកួតចុងក្រោយរបស់ក្រុមទាំងពីរយើងនិយាយពីក្រុមម្ចាស់ផ្ទះមុនបាទសម្រាប់ក្រុមម្ចាស់ផ្ទះគឺគេឈ្នះ3ស្មើ1និងចាញ់1បាទចុងក្រោយគឺឈ្នះជាមួយនឹងក្រុមဘាវលសបឺក្នុងលទ្ធផល3ទល់នឹង0ចំណែកឯក្រុម મે ຄິວ Manchester City បាទក្រោមការដឹកនាំរបស់បាទគ្រូស្មកពីសំផើលុនគឺលោកគ្រូเปបกัวดิโอลา ជាបីចាញ់មួយនិងស្មើមួយដូចគ្នាហើយចុងក្រោយគឺស្មើជាមួយនឹងក្រុម North Xinjiang Forest ខណត្តពលមួយទល់នឹងមួយបាទអញ្ចឹងគឺបហាផៅគ្នាទៀតបងប្អូនបាទតាកតងជាមួយនឹងប្រវត្តិប្រកួតរបស់ក្រុមទាំងពីរ ហើយយើងនិយាយពីកម្រិតដែលក្រុមពួកគេបានធ្លាប់ជួបជំនួប5ប្រកួតកន្លងមកហ្នឹងគឺឃើញថាក្រុម મે ็คឃី উ Manchester City ជួបសតែក្រុមខ្លាំងខ្លាំងតែម្ដងនៅព្រីមលីកតេតតងជាមួយនឹងប្រវត្តិប៉ះគ្នារវាងក្រុមอาร์บิลดิซនឹងក្រុម મે ็คឃី উ Manchester City ហាក់ដូចជាមិនសូវច្រើនប៉ុន្មានទេដោយឆ្លងកាត់បា2ប្រកួតចុងក្រោយកន្លងមកនេះបាទគឺឈ្នះម្នាក់ម្ដងហើយចុងក្រោយក្រុម મે ็คឃី উ Manchester City បានចាំងជាមួយនឹងក្រុមอาร์บิลดิซក្នុងលទ្ធផល2ដល់1នៅដីរបស់อาร์บิลดิซនេះតែម្ដងហើយយប់នេះគឺប៉ះនៅដីอาร์ បាទតកតងជាមួយនឹងប្រវត្តិប៉ាគ្នាបាទតកតងជាមួយនឹងតារាងទាំង প্রিম លីកទាំងបាប៊ុនដេសលីការបស់ក្រុមទាំងពីរឥឡូវយើងចូលតកតងទៅដល់នឹងចំណុចសំខាន់បាទនោះគឺកីឡាករដែលមានបញ្ហារបួសសម្រាប់ក្រុមអូប៊ីលីបស៊ីក បាទកីឡាកររបួសរបស់ប៉ েকে គឺមានចំនួន3 4រូបដែរបាទមានដូចជាកីឡាករដានីអ៊ុលម៉ូបាទកីឡាករគូឡាស៊ីបាទកីឡាករអាប់ឌុលដៃឡូបាទអញ្ចឹងនេះគឺជាកីឡាករដែលមានបញ្ហារបួសរបស់ក្រុមអ៊ូប៊ីលីស៊ីចំណាយឲ្យក្រុមមេឃីវ Manchester City វិញបាទគឺមានកីឡាករសំខាន់សំខាន់មែនទែនដូចជាកីឡាករជុនស្តូនបាទខេវិនណេប្រ៊ូនហើយនិងកីឡាករអមរិកឡាផតសម្រាប់កីឡាករខេវិនណេប្រ៊ូនបាទយល់តាមការបញ្ជាក់ពីលោកពេបកូឌៀឡា មូលហេតុដែលគាត់មិនអាចចូលលេងនយុបនេះបានដោយសារតែបាត់តាំងពីការប៉ះគ្នាជាមួយនឹងក្រុមណតទីហាន Forest មកបាទរូបគេហាក់ដូចជាមានអារម្មណ៍មិនសូវល្អតลอดទៅសោះហើយចាប់ផ្ដើមឈឺតែម្ដងមិនដឹងជាយ៉ាងម៉េចនោះទេបងប្អូន អំប្រិលល្អក៏ដូចគ្នាគឺគាត់នឹងមិនបានចូលលេងទេកុំឲ្យខាតពេលយូរយើងចូលទៅដល់ការវិភាគតតងជាមួយនឹងក្រុម11អ្នកដំងរបស់ក្រមទាំងពីរឲ្យបងប្អូនយើងដឹងបាទស្រួលក្នុងការវិនិច្ឆ័យស្រួលក្នុងការម៉េចបាទតោះឥឡូវទៅតាមដានជាមួយអ្នកខ្ញុំក្រុម11អ្នកដំងរបស់ក្រម OBC បាទអាចមានអ្នកចាំទី balasvich បាទខ្សែការពីមាន grossterman បាទ urban បាទក ਲਾ គរ vadiol ក ਲਾ គរ david raom បាទខ្សែបម្រើគឺមានដូចជាក ਲਾ គរ laimer ក ਲਾ គរ saver ចំណែកខ្សែ សម្រាប់ប្រយុទ្ធវិញគឺកីឡាករប៊ូស្លៃកីឡាករហ្វូសប៊ឺកទីម៉ូវិនណឺហើយនឹងខ្សែប្រយុទ្ធទូលមួយរូបគឺកីឡាករអាន់ដឺស៊ីលវាចំណែកឯខាងក្រុមមេឃីអូម៉ាន់ឆេស្ទឺស៊ីក្រុមកាណូរបស់លោកពេបកូឌេឡាបាទអាចមានអ្នកចាំទីបាទអ៊ិសិនម៉ូរេសបាទខ្សែការពារគឺមានដូចជាកីឡាករអាកានជីកីឡាកររូបែនឌីអាសបាទកីឡាករខៃវ៉ូខឺបាទកីឡាកររ៉ូត្រីបាទខេវិនហ្វីលីបហើយនឹងខ្សែបំរើប្រយុទ្ធគឺមានដូចជាជេគ្រីលីបាទប៊ិនដូស៊ីវ៉ាបាទហ្គានដូ បាននោះទេសម្រាប់ក្រុម મે ็ค කියු Manchester City អញ្ចឹងនេះគឺជាចម្រុះ11អ្នកដំបងដែលយើងគិតថានឹងមានវត្តមានសម្រាប់ការប្រកួតនៅក្នុងពីរង្វាន់ UEFA Champions League វគ្គ16ក្រុមចុងក្រោយនៅក្នុងការប្រកួតជើងទី1អញ្ចឹងបើយើងនៅតាមបញ្ហាកីឡាកររបួសបាទតាក់ទងជាមួយនឹងចម្រុះ11អ្នកដំបងយើងចូលទៅដល់ការវិភាគតាក់ទងជាមួយនឹងគ្រាប់បាល់ទាំងអស់គ្នាសម្រាប់ការប្រកួតនៅរដូវត្រីនិនេះខ្ញុំគិតថាក្រុម મે ็ค කියු Manchester City នៅតែអាចយកឈ្នះទៅលើក្រុម ஆB Leipzig ដដែលសម្រាប់គ្រាប់បាល់វិញខ្ញុំគិតថាมันក្រោមពី2គ្រាប់នោះទេបាទដូច យប់មិញអញ្ចឹងបងប្អូនបាទដោយសារតែក្រុមអ្នកសងខាងគឺសតើតែមានខ្សែប្រយុទ្ធដែលពូកាយពូកាយរកគ្របបាល់ដូចជីអ៊ីក្លាក៏អ៊ីលីងហាឡែនមអា nder Silva ទីម៉ូវេណឺអីចាំដើមបាទនិយាយទីម៉ូវេណឺចង់សើចបងប្អូនបាទអញ្ចឹងបានថាគ្របបាល់ក្នុងការប្រកួតនេះគឺមិនក្រោមពី2គ្របនោះទេ ហើយអ្នកដែលរកក្របាល់បានមុនប្រហែលជាក្រុម મેક્იউ Manchester City ទៀតបាទ Haaland ក៏នឹងអាចរកក្របាល់បានដែរព្រោះថាគេតែងតែរកក្របាល់បានស្ទើរតែក្រុម ಪ េវលីតែហើយអញ្ចឹងសម្រាប់ការប្រកួតនេះខ្ញុំគិតថាក្រុម મેક્იউ Manchester City នឹងអាចយកឈ្នះទៅលើក្រុម바อบ ilibsic ក្នុងលទ្ធផលនឹងគឺ2-1ឬក៏3-1តែប៉ុណ្ណោះបាទអញ្ចឹងនេះគឺជាការវិភាគនេះគឺជាការទស្សទាយរបស់ខ្ញុំតាមផ្ទាល់ខ្លួនបាទសម្រាប់បងប្អូនវិញគិតយ៉ាងណាដែរអាចធ្វើការ comment នៅក្នុងវីដេអូនេះបានអំពីលទ្ធផលរបស់ក្រុមទាំងពីរថាតើក្រុម મે Manchester City ឬក៏ Aubameyang Lipsic ជាអ្នកទទួលបានចំណេញនៅរាត្រីនេះក្នុងការប្រកួតចុងទី1អរគុណបងប្អូនសម្រាប់ការតាមដានទស្សនាបាទការវិភាគរបស់ខ្ញុំបាទ admin កូនបាស៊ីនៅលើ Page Crown Sport ជួបគ្នានៅការវិភាគក្រោយៗទៀតសម្រាប់បងប្អូនដែលចង់ចេះឈ្មោះជាមួយនឹង FIFA 212បាទតាមរយៈខ្ញុំបាទ admin កូនបាឡាស៊ីដោយមានទំនុកចិត្តខ្ពស់ដាក់ប្រាក់ស្រួលដកប្រាក់ស្រួលនឹងមិនមានហានិភ័យនោះអាចធ្វើការទរទៅមក Telegram ហើយខ្ញុំបាទដាក់នៅ Description បានអរគុណជម្រាបលាបងប្អូនជួបគ្នានៅយប់នេះលាមកបីរំលងត្រីនៅលើ Page admin ណានាដល់ដែរ